ចាជាបន្តទៀតនេះយើងសូមធ្វើការឆ្លើយតបទៅនឹងខមមិនអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ម្ដងចាលោកធានគាត់ឈ្មោះរ៉ាម៉ាដានអូខេគាត់សួរថាពេលដាក់ឯកសារចុះបញ្ជីក្រុមហ៊ុនថ្មីតើពេលប្រហែលថ្ងៃទៅអាចចុះបញ្ជីជោគជ័យចាលោកធានអាចជួយបកស្រាយជូនចាសម្រាប់ការដាក់ឯកសារស្នើសុំចុះបញ្ជីថ្មីយើងស្របទៅតាមប្រកាសរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុសម្រាប់ក្នុងការផ្ដល់សេវាចុះបញ្ជីនេះយើងត្រូវប្រោសក្នុងរយៈពេលពី7ទៅ10ថ្ងៃបាទតែ7ទៅ10ថ្ងៃនេះគឺយើងត្រូវគិតអំពីតើអ្នកជាប់ពន្ធបានដាក់ឯកសារនោះបានគ្រប់គ្រាន់និងត្រឹមត្រូវហើយឬនៅបើមិនជាយើងបានទទួលកន្លងមកនេះគឺការចារាយចុះបញ្ជីនៃយុធារដ្ឋបាលកិច្ចការទូតទៅនៅពេលដែលអ្នកជាប់ពន្ធបានផ្ដល់នៅឯកសារគ្រប់គ្រាន់ទាំងអស់យើងបានចេញលិខិតមួយគឺលិខិតទទួលយកឯកសារដែលមានបញ្ជាក់ថាគ្រប់គ្រាន់ហើយនឹងដល់សេវាក្នុងរយៈពេល7ទៅ10ថ្ងៃអញ្ចឹងយើងអាចរាប់ពីពេលនោះមកបាទរាប់ពីពេលដែលចេញលិខិតនោះគឺយើងអាចរាប់ឃើញថាបើគ្រប់7ទៅ10ថ្ងៃហើយនៅមិនទាន់បានទទួលឯកសារទៀតនោះយើងអាចសាកសួរនៅព័ត៌មានមកការចារាយចុះបញ្ជីបន្ថែមទៀតព្រោះជួនកាលវាមានការខ្វះខាតឬក៏មាននៅចម្ងល់មួយចំនួនដែលយើងត្រូវសាកសួរបន្ថែមបាទសូមអរគុណបាទចាអរគុណលោកប្រធានដែរអូនតាមខ្ញុំចាំដូចជាការវគ្គមុនដូចជាមានអូមែនទេសំណួរទី1ដំបូងគេគាត់សួរថារឿងបដិសេធការចុះជីអញ្ចឹងអូអាស្រ័យដោយសារហេតុផលក៏អត់ត្រឹមត្រូវគ្រប់គ្រាន់ហ្នឹងហើយមិនយើងមានការបដិសេធមែនទេចាអញ្ចឹងមានន័យថាការដាក់ឯកសារហ្នឹងលូត្រាតែគាត់បានសាប់មីតគ្រប់គ្រាន់គ្រប់ចំនួនហើយត្រឹមត្រូវទៀតទើបយើងចាប់តាមរាប់ចាត្រឹមត្រូវនេះមានបាទពិតជាត្រឹមត្រូវហើយព្រោះសារថានៅពេលដែលយើងដាក់ឯកសារបានត្រឹមត្រូវមានន័យថាទី1ឯកសារវាមានគុណភាពអ្នកខ្លះគាត់ភ្ជាប់ឯកសារឲ្យការចារាយចុះបញ្ជីពន្ធដារយើងដើម្បីពិនិត្យនេះគឺឯកសារគាត់មិនបានថតឲ្យបានត្រឹមត្រូវឬមិនច្បាស់លាស់កសញ្ញាបានដែលភ្ជាប់មកនោះគឺថតទៅខ្មៅពេកមិនអាចទទួលយកបានគឺគុណភាពឯកសារគឺសំខាន់ដែរខ្ញុំចង់ជ្រាបពេលនេះខ្ញុំសាសុំបញ្យលជាសាធារណមតិដែរថាឲ្យបានជ្រាបថាឯកសារចុះបញ្ជីគឺសំខាន់សម្រាប់ជាឯកសារតសញ្ញាទៅថ្ងៃក្រោយរបស់កិច្ចនិធានពន្ធដារក្នុងការទៅតាមរកអ្នកជាប់ពន្ធទាំងអស់នោះវិញបាទអញ្ចឹងគឺយើងសូមទីមទីឲ្យមានការច្បាស់លាស់ជាមួយគ្នាបានន័យថាត្រូវថតត្រូវអីដាក់ឲ្យច្បាស់មកកូពីច្បាស់កុំព្យាយាមកូពីទៅឲ្យលុបលុបឬក៏ធ្វើឲ្យធំពេកមើលមិនកើតទៅវិញក៏មានបាទអញ្ចឹងជាចំណុចមួយដែលកន្លងមកដែលខ្ញុំបានជួបប្រទះឃើញថាក្នុងការពិបាកក្នុងការបញ្យលទៅភ្នាក់ងាររៀបចំឯកសារទាំងអស់នេះដែរបាទសូមអរគុណចាចាអរគុណលោកប្រធានសម្រាប់ការបកស្រាយតកតងទៅនឹងគុណភាពនៃឯកសារឬក៏រយៈពេលនៃការផ្តល់សេវាសាធារណៈទៅលើការចុះបញ្ជីឬក៏បច្ចុប្បន្នភាពនេះចាអញ្ចឹងយើងសូមបន្តខមមិនមួយទៀតការសុភិនហាមគាត់បានសួរថាតើមូលហេតុអ្វីពេលចុះបញ្ជីខុសលេខផ្ទះខុសលេខផ្លូវយើងមិនអនុញ្ញាតផ្តល់ឯកសារបានបន្តឲ្យក្រុមហ៊ុនអញ្ចឹងចាបាទនេះគឺសំខាន់មែនទែនបាទពីព្រោះអីឯកសារអត្តសញ្ញាណអាសយដ្ឋានរបស់ទីតាំងសហគ្រាសនេះគឺយើងត្រូវចុះទៅប្រគល់ឯកសារជូនទៅអ្នកជាប់ពន្ធទៅតាមលេខផ្ទះលេខផ្លូវដែលមាននៅក្នុងឯកសារសម្រាប់ដែលយើងយកទៅប្រគល់ជូនក្នុងករណីដែលយើងពិនិត្យទៅឃើញថាខុសនៅពេលដែលមន្ត្រីយើងស្វែងរកទៅឃើញខុសគឺយើងមិនអនុញ្ញាតឲ្យប្រោតឯកសារចុះបញ្ជីឬបានពន្ធបាត់តង់ទៅឲ្យក្រុមហ៊ុនទេតែមិនមែនថាមិនឲ្យគាត់ទេយើងឲ្យទុកពេលវេលាឲ្យគាត់ដើម្បីធ្វើការកែតម្រូវនៅកំហុសអាសយដ្ឋាននេះឯងមានតែលេខផ្ទះឬក៏លេខផ្លូវឬក៏សង្កាត់ឬជួនកាលគឺមានការបែងចែកភូមិសាស្ត្រផងដែរបាទបែងចែកភូមិសាស្ត្រនេះក៏ឃើញកន្លងមកគឺមានការខកដែរដោយសាររដ្ឋបាលរដ្ឋបាលនៅអាជ្ញាធរនោះមានការបែងចែកខាងរវាងខណ្ឌសន្តិសុខខណ្ឌពោធិ៍សែនជ័យឬក៏ខណ្ឌអាស័យកៅនេះមានការបែងចែកភូមិសាស្ត្រថ្មីអញ្ចឹងធ្វើឲ្យអ្នកជាប់ពន្ធគាត់មានកំហុសក្នុងការផ្ដល់នៅអាស័យដ្ឋានទីតាំងខណ្ឌនៅខណ្ឌមួយណានោះខុសគ្នាតែយើងទុកពេលឱកាសឲ្យគាត់កែប្រែទេបាទគាត់កែហើយត្រឹមត្រូវហើយយើងនឹងធ្វើការបោះពំបាននឹង
នេះឡើងវិញជូនគាត់ហើយនឹងចុះទៅបកគលឡើងវិញដែរបាទសូមអរគុណចាចាលោកប្រធានអញ្ចឹងកម្មនេះឃើញគាត់លើកឡើងដូចជាល្អដែរតកតងមួយការខុសលេខចាស់លេខផ្លូវគឺយើងអត់អត់ផ្ដល់ឯកសារស្ថាពរជូនទេដោយសារតែខុសចុះក្នុងករណីបើសិនគាត់មានលេខចាស់លេខផ្លូវវិញចាអញ្ចឹងករណីហ្នឹងមាននៅក្នុងករណីដែលมันមានលេខផ្ទះលេខផ្លូវពិតប្រកបមែនពីដោយសារថាកន្លែងខ្លះគឺមិនទាន់មានលេខផ្លូវឯងក៏លេខផ្ទះពិតប្រកបដែរក៏ប៉ុន្តែយើងមានភូមិបាទមានភូមិមានសង្កាត់មានខណ្ឌច្បាស់លាស់អញ្ចឹងយើងនឹងពិនិត្យមើលទៅតាមជាក់ស្ដែងនៅលើនេះដែរតែកន្លែងខ្លះទៀតនោះគឺពិតជាมันអាចខុសទេលេខផ្ទះលេខផ្លូវព្រោះគេកើតជាបរិយគេកើតជាអីហើយអញ្ចឹងគឺយើងមានលេខផ្ទះលេខផ្លូវច្បាស់លាស់ហើយអញ្ចឹងក្នុងករណីបែបនេះគឺយើងមិនអាចបង្កជូនបានទេតែបើសិនជាអាស័យដ្ឋានស្នើសុំនោះគឺអត់ពិតជានៅទីតាំងដូចជាពិសេសនៅតាមជនបទនៅខេត្តយើងគាត់អាចមានតែត្រឹមតែភូមិទេតែភូមិយើងងាយស្រួលឲ្យតែមានភូមិមកយើងអាចចុះទៅបកគលជូនបានឲ្យមិនមានបញ្ហាទេបាទតែយើងមានអីត្រូវបច្ចៈបន្ថែមដើម្បីងាយស្រួលនៅក្នុងការចុះទៅចាយជូនដែរទេលោកធានចា៎កន្លងមកនេះដើម្បីស្រួលក្នុងការចុះទៅបកគលដោយសារថាអាស័យដ្ឋានទាំងនោះពុំមានលេខផ្ទះឬផ្លូវឲ្យបានច្បាស់លាស់អញ្ចឹងយើងកំណត់តែភូមិតែយើងសុំឲ្យអ្នកជាប់ពន្ធឬក៏ភ្នាក់ងាររៀបចំឯកសារនោះផ្ដល់នៅឯកសារបន្ថែមមួយទៀតគឺគេគំនូសប្លង់ទីតាំងរបស់សហគ្រាសដើម្បីដែលយើងពិនិត្យមើលទៅរូបថតផ្ទះហ្នឹងអីហ្នឹងអញ្ចឹងវាងាយស្រួលនៅពេលដែលមន្ត្រីរបស់យើងចុះទៅប្រគល់ឯកសារគាត់អាចងាយស្រួលក្នុងការស្វែងរកក៏ដូចជាអ្នកជាប់ពន្ធក៏អាចទទួលបានឯកសារនោះបានឆាប់រហ័សដែរបាទព្រោះក្នុងករណីដែលឥឡូវក្នុងបច្ចុប្បន្ននេះគឺយើងកំពុងតែពិបាកទាំងអស់គ្នាដែរដោយសារថាវាអត់ទាន់មានលេខផ្លូវវាអត់ទាន់មានលេខផ្ទះច្បាស់លាស់ទាន់បែងចែកអញ្ចឹងមន្ត្រីគ្នាពិបាកដែរខ្ញុំទទួលស្គាល់ដែរហើយបានកំនូសប្លង់នេះមកគឺយើងអាចងាយស្រួលក្នុងការទៅស្វែងរកបាទចាចាចាដូចជាការចោះចាយជូនចាអញ្ចឹងក៏សូមជាមីសេដូចលោកប្រធានបានលើកឡើងអញ្ចឹងអញ្ចឹងសង្ឃឹមថាទស្សនិកជនក៏ដូចជាអ្នកជាប់ពន្ធទាំងឡាយដែលមានកាតព្វកិច្ចក្នុងការចោះបញ្ជីឬក៏ធ្វើបច្ចុប្បន្នភាពដែលអាស័យដ្ឋានទីតាំងសហគ្រាសមិនមានលេខផ្ទះលេខផ្លូវអាចបំពេញព័ត៌មានបន្ថែមដោយដែលលោកកែប៉ង់តាក៏បានលើកឡើងបានមិញចាចាអញ្ចឹងដោយសារតែមានការខកចូលអញ្ចឹងយើងសូមធ្វើការទទួលការខលចូលបន្ថែមទៀតចាសូមក្រុមជើងហៅឡូជំរាបសួរហៅឡូជំរាបសួរបងចាចាជំរាបសួរអត់តើបងអូនខលពីខាងណាដែរអាចសុំឈ្មោះនឹងទីកន្លែងចាបងខ្ញុំឈ្មោះពិសីខលពីខាងកពតទៅមុនហ្នឹងអបងអូពិសីនៅកពតចាបងអូនមានអីបន្ថែមទៀតពិសីតែដោយសារតែខ្ញុំនៅមានចម្ងល់មួយទៀតបងចាំតែនឹងថាបើសិនជាខ្ញុំចង់ចូលបញ្ជីជាអ្នកចូលពន្ធតូចតែខ្ញុំត្រូវធ្វើមួយខ្លះទៅបងហើយប្រសាអ្វីខ្លះហើយនឹងត្រូវបង់ពន្ធនៃគេខ្លះដែរអូខេអញ្ចឹងពិសីមានចម្ងល់តាក់ទងទៅនឹងកាតព្វកិច្ចចុះបញ្ជីជាអ្នកជាប់ពន្ធតូចថាតើត្រូវភ្ជាប់ឯកសារអ្វីខ្លះហើយបំពេញកាតព្វកិច្ចបង់ប្រាក់ពន្ធអ្វីខ្លះតាក់ទងទៅនឹងការចុះបញ្ជីនោះត្រូវឯបងអូនចាចាចាអញ្ចឹងសូមអញ្ជើញបងអាចលើកឡើងដើម្បីស្រាយចម្ងល់ពិសីចាបាទអរគុណពិសីបាទសម្រាប់ការចុះបញ្ជីជាអ្នកជាប់ពន្ធតូចទី1ឯកសារពាក់ព័ន្ធយើងត្រូវទី1ត្រូវបំពេញពាក្យស្នើសុំចុះបញ្ជីជាអ្នកជាប់ពន្ធតូចនោះទម្រង S01 បាទចាទម្រង S01 ដែលមានយើងអាចទៅរកបាននៅតាមគេហទំព័ររបស់អគ្គនាយកដ្ឋានពន្ធដារគឺ website របស់យើងគឺមានយើងអាច download ពី website របស់អគ្គនាយកដ្ឋានពន្ធដារcambodiatech.gov.ka បាទយើងអាច download ពីទីនោះឃើញមានហើយបាទមួយវិញទៀតគឺយើងត្រូវមានឯកសារភ្ជាប់ពាក់ព័ន្ធនឹងឯកសារទទួលស្គាល់ពីក្រសួងស្ថាប័នពាក់ព័ន្ធបើសិនបើយើងមានបានន័យថា
បើសិនជាពិសីបានទៅចុះបញ្ជីនៅមន្ទីរពាណិជ្ជកម្មក្តីឬក៏នៅក្រសួងពាណិជ្ជកម្មក្តីយើងអាចយកឯកសារនោះមកបើសិនបើមានតែបើអត់ក៏យើងអាចបន្តនឹងការចុះបញ្ជីនេះដែរដែលគ្រាន់តែភ្ជាប់នៅអត្តសញ្ញាណប័ណ្ណឬលិខិតឆ្លងដែនរបស់ពិសីឬរបស់អ្នកដែលប្រកបអាជីវកម្មនេះឯងបាទអញ្ចឹងយើងសូមភ្ជាប់បាទភ្ជាប់អត្តសញ្ញាណប័ណ្ណតែសូមកូពីឬយើងថតចម្លងអត្តសញ្ញាណប័ណ្ណនេះឲ្យបានច្បាស់លាស់បាទកុំឲ្យមិនច្បាស់ទៅពិបាកក្នុងការរីចេកឯកសារទៅវិញបាទទី3គឺយើងត្រូវមានរូបថត 4x6 ហ្នឹងឬទំហំ 35x45 មីលីម៉ែត្រដែលមានផ្ទៃខាងក្រោយពណ៌សចុះហត្ថលេខានឹងដាក់ឈ្មោះរបស់ពិសីឬរបស់ម្ចាស់អាជីវកម្មនោះឯងបាទដោយចុះដោយផ្ទាល់បាទអញ្ចឹងយើងចុះមកហើយយើងមកសន្លឹកបិទនៅលើតម្រង101ឲ្យតម្រង S01មួយសន្លឹកទៀតភ្ជាប់មកជាមួយបាទទី4គឺយើងត្រូវមានបានកម្មសិទ្ធិកាន់កាប់ទីតាំងឬក៏កិច្ចសន្យាជួលទីតាំងប្រកបអាជីវកម្មនេះឯងបើមិនជាយើងថានេះជាកន្លែងទីតាំងលក្ខណៈគ្រួសារយើងប្រកបជីវកម្មតាមផ្ទះរបស់ខ្លួនយើងត្រូវបង្ហាញនៅបានកម្មសិទ្ធិដែលមានច្បាស់លាស់ថាពិតជាឈ្មោះរបស់ពិសីឬក៏ជាឈ្មោះរបស់អ្នកណាមួយនៅក្នុងគ្រួសាររបស់យើងដែរបាទឬក៏បើមិនជាយើងគិតថានេះជាការជួលទីតាំងពីបុគ្គលទី2ឬទី3នោះគឺយើងត្រូវមានកិច្ចសន្យាជួលការចលាយច្បាស់លាស់ក្នុងកិច្ចសន្យាជួលនេះទៀតផងដែរក៏សូមបញ្ជាក់ដែរពីព្រោះកន្លងមកការភ្ជាប់នៅកិច្ចសន្យាជួលមានបញ្ហាខ្លះៗដែលខ្ញុំបានពិនិត្យឃើញដែរគឺកិច្ចសន្យាផុតសុពលភាពបាទអញ្ចឹងកិច្ចសន្យាផុតសុពលភាពគឺយើងមិនអាចអនុញ្ញាតទេដោយសារថាកិច្ចសន្យានោះគឺហួសសុពលភាពយូរពេកហើយបានថាគាត់ជួលតាំងពីឆ្នាំ2015ហើយយកផុតបាត់ហើយដល់ឥឡូវ2019អីហើយអញ្ចឹងត្រូវមានសុពលភាពបានត្រឹមត្រូវដែរបាទនេះជាឯកសារភ្ជាប់សម្រាប់ការនៅចុះបញ្ជីជាអ្នកជាប់ពន្ធតូចបាទមានចម្ងល់អីទៀតដែរទេពិសីបាទចាអូមានប៉ុណ្ណឹងឯងបងអរគុណបាទអូមិញនៅសល់ចង់នឹងកតាបកិច្ចបាទកតាបកិច្ចបាទអញ្ចឹងការចុះបញ្ជីជាអ្នកជាប់ពន្ធតូចនេះមិនមានតម្រូវឲ្យថតរូបនឹង scan ម្រាមដៃដូចជាអ្នកជាប់ពន្ធមធ្យមទេបាទមួយវិញទៀតការបង់ពន្ធបតង់បាទអញ្ចឹងការចុះបញ្ជីជាអ្នកជាប់ពន្ធតូចត្រូវបង់ពន្ធបតង់ក្នុងកម្រៃមួយឆ្នាំនោះគឺ400,000 rial បាទបតង់ចាពន្ធប្រថាប់ត្រាពុំមានទេដោយសារជាឯកសារសហគ្រាសអកបុគ្គលមិនមែនជាឯកសារក្រុមហ៊ុនទេបាទកម្រៃសេវានៃការស្នើសុំចុះបញ្ជីគឺ 20,000 រៀលបាទអញ្ចឹងសរុបទាំងអស់សម្រាប់ការស្នើសុំចុះបញ្ជីដំបូងគឺយើងត្រូវបង់កម្រៃអស់420,000 រៀលបាទចាចាបាទតែប៉ុណ្្នឹងបាទពិសីអូខេបន្ទាប់ពីបានទទួលចម្លើយដល់ក្បោះបាយហើយសង្ឃឹមថាពិសីនឹងអាចចុះបញ្ជីបានត្រឹមត្រូវក៏ដូចជាការបំពេញកាតព្វកិច្ចត្រឹមត្រូវចាអញ្ចឹងមានចម្ងល់អីទៀតទេពិសីចាមានតែប៉ុណ្្នឹងទេបងអរគុណច្រើនចាចាអរគុណច្រើនដូចគ្នាចាជំរាបលាបាទជំរាបលាពិសីចាជំរាបលាអូខេអញ្ចឹងយើងសូមធ្វើការឆ្លើយតបទៅនឹង comment ដែលបានលើកឡើងតាមរយៈ live chat ឬក៏សង្គមបណ្ដាញសង្គម Facebook ចាមានទៀតទេមានសំណួរបាទចាចាអញ្ចឹងឈ្មោះផានរឿនគាត់បានសួរថាបើសិនជាខ្ញុំនៅក្រៅប្រទេសតើខ្ញុំអាចចុះបញ្ជីបានដែរឬទេចាមួយហើយក៏សួរថាមួយទៀតបើសិនបើយើងខ្ញុំបើកហាងដំណើរការសិនចាំចុះបញ្ជីតាមក្រៅបានដែរទេបើបានដោយមូលហេតុអ្វីដែរចាលោកធានអាចជួយបកស្រាយចាបាទសំណួរនេះគឺល្អសម្រាប់ការស្នើសុំចុះបញ្ជីពីក្រៅប្រទេសបាទទី1បើសិនបើមានការស្នើសុំចុះបញ្ជីពីក្រៅប្រទេសយើងមិនដឹងថាចំនួននេះខ្ញុំពិបាកនឹងធ្វើការបញ្យលទេតែខ្ញុំព្យាយាមបញ្យលទៅអ្នកជប
អ្នកដែលសាកសួរនេះពីពួកខ្ញុំមិនដឹងថាគាត់ចង់ចុះបញ្ជីជាអ្នកជាប់ពន្ធតូចឬមធ្យមឬក៏ធំអីមួយនោះបាទហើយការដែលគាត់ស្នើសុំចុះបញ្ជីពីក្រៅប្រទេសនោះតើគាត់អាចមកប្រកបអាជីវកម្មដោយរបៀបណាតើយើងគិតថាប្រហែលជាគាត់មានបំណងថាតើការចុះបញ្ជីនឹងអាចធ្វើតាមអនឡាញឬក៏អីបានដែរឬទេហើយតាមមើលសំណួរនេះគឺគាត់ចង់មានសួរអញ្ចឹងបាទអញ្ចឹងខ្ញុំអាចឆ្លើយថាសម្រាប់ការចុះបញ្ជីយើងអាចមានពីររបៀបសម្រាប់ការចុះបញ្ជីចុះបញ្ជីតាមអនឡាញនិងចុះបញ្ជីដោយផ្ទាល់នៅរដ្ឋបាលសារពើពន្ធអញ្ចឹងបើថាចុះដោយផ្ទាល់គឺគាត់ត្រូវតែអញ្ជើញមកហើយអញ្ចឹងគាត់អាចនៅក្រៅប្រទេសអាចចុះការទេបាទអញ្ចឹងបើសិនជាចុះមកតាមអនឡាញក៏អាចចុះបានគឺយើងអាចស្នើសុំចុះតាមអនឡាញបានបាទអញ្ចឹងនៅពេលដែលគាត់បានដាក់ពាក្យស្នើសុំចុះមកតាមអនឡាញនៅព័ត៌មានបឋមមួយចំនួនគឺយើងបានបំពេញរួចរាល់ពេលនោះនៅពេលដែលគាត់រួចរាល់ពេលណាអាចអញ្ជើញមកថតរូបស្កេនម្រាមដៃអីទៅបន្តនីតិវិធីបែបបទយើងទៅយើងអាចចុះបានជាធម្មតាទេបាទហើយមួយវិញទៀតគាត់សួរថាបើសិនបើខ្ញុំបើកហាងដំណើរការសិនចាំចុះបញ្ជីតាមក្រោយបានដែរឬទេបាទស្របទៅតាមមាត្រាទី101នៃច្បាប់ស្តីពីសារពើពន្ធយើងបាននិយាយហើយបានចែងមកច្បាស់យើងនឹងអនុវត្តតាមច្បាប់នេះគឺគាត់មានពេលវេលា15ថ្ងៃនៅក្នុងអំឡុងពេល15ថ្ងៃនេះគាត់ត្រូវតែអញ្ជើញមកចុះបញ្ជីពន្ធដារបើគាត់មិនបានមកទេបើសិនជាករណីរដ្ឋបាលសារពើពន្ធពិនិត្យនឹងរកឃើញថាគាត់មិនបានមកចុះបញ្ជីតាន់ពេលវេលាហើយយើងបានដឹងគាត់នឹងត្រូវរងនៅទោសទណ្ឌមួយចំនួនផងដែរអំពីការមិនបានមកចុះបញ្ជីឲ្យបានត្រឹមត្រូវនេះបាទអញ្ចឹងពិតប្រាកដណាស់ថាធម្មតាគឺគេបើកដំណើរការបដាហើយគេអាចចុះបញ្ជីបានបាទតែត្រូវក្នុងអំឡុងពេល15ថ្ងៃដល់ពេលនេះបាទចាអរគុណច្រើនលោកប្រធានតកតងទៅនឹងការបកស្រាយដល់ក្បោះបាយហើយទោះបីជាសំណួររបស់គាត់មានលក្ខណៈថាមិនទាន់ពេញលេញក៏ព្យាយាមនៅក្នុងការឆ្លើយតបសង្ឃឹមថាគាត់នឹងបានដឹងបម្លើយហើយធ្វើការពេញកាតព្វកិច្ចបានត្រឹមត្រូវចាបន្តមកទៀតយើងសូមធ្វើការទទួលការខលចូលចាអូខេសូមខាងក្រុមការងារសម្របសម្រួលធ្វើការទទួលខលចូលចាចាហៅជំរាបសួរឡូនទូលបងចាចាអត់ទៅខ្ញុំចាចាបាទបាទហ្នឹងហើយខ្ញុំខលពីខាងពូចាមទៅបងអូខេពីខេត្តកំពង់ចាមមកចាចាអាចសុំឈ្មោះមួយបានទេចាខ្ញុំឈ្មោះធីរិតបងធីរិតកំពង់ចាមចាចាធីរិតមានចម្ងល់អ្វីដែរពាក់ព័ន្ធទៅនឹងកតាបកិច្ចចុះបញ្ជីឬក៏ធ្វើបច្ចុប្បន្នភាពព័ត៌មានសហគ្រាសចាខ្ញុំចង់ដឹងតិចដោយសារខ្ញុំចាប់អារម្មណ៍ខាងស្ដីគុំដែរគាត់អាប់ដេតដល់ប្រព័ន្ធអេឡិចត្រូនិកចឹងណាចាគាត់ចុះបញ្ជីតាមអេឡិចត្រូនិកបានអញ្ចឹងខ្ញុំចង់ឲ្យគាត់បញ្យលលម្អិតបន្ថែមទៀតថាត្រូវខ្ញុំភ្ជាប់ឯកសារអ្វីខ្លះអីចឹងទៅដើម្បីងាយស្រួលខ្ញុំនេះខ្ញុំអត់ស្គាល់ច្បាស់ខាងហ្នឹងបងអាចបញ្យលបានអូខេបាទចាអញ្ចឹងធីរិតមានចម្ងល់តាក់ទងនឹងថាអូខេតើការចុះបញ្ជីអនឡាញហ្នឹងត្រូវមានភ្ជាប់ឯកសារអ្វីដែរអញ្ចឹងឬក៏គ្រាន់ថាចង់សួរជា general ទូទៅតាក់ទងទៅនឹងការចុះបញ្ជីយើងត្រូវភ្ជាប់ឯកសារអីដែរកាពិតអាចជួយបញ្ជាក់បន្ថែមបានទេបងនេះអញហើយក៏ចង់ឲ្យបងបញ្ចូលពីទេវិធីវាណាបងចាចាបាទចាចាអញ្ចឹងហើយចង់ដឹងរយៈពេលអញ្ចឹងណាបងអូខេតាំងរយៈពេលចាអញ្ចឹងអូខេបងអាចជួបជាមួយនឹងភ្ញៀវកិត្តិយសបានអូខេលោកប្រធានអាចជួយលើកពីតកតអរគុណច្រើនធីរិតបាទសម្រាប់ការស្នើសុំចុះបញ្ជីអនឡាញបើក្នុងករណីដែលយើងមានឯកសារគ្រប់គ្រាន់ហើយបានស្នើសុំចុះបញ្ជីអនឡាញនេះការផ្ដល់សេវាចុះបញ្ជីអនឡាញយើងនឹងផ្ដល់ក្នុងរយៈពេលពី3ទៅ7ថ្ងៃនៃថ្ងៃធ្វើការទៅពេលដែលមានឯកសារគ្រប់គ្រាន់ប៉ុន្តែរបៀបនៃការចុះបញ្ជីអនឡាញដែលយើងត្រូវចុះតាមរបៀបណាទី1គឺយើង
ត្រូវចូលទៅគេហទំព័ររបស់គណៈយុធានពុនដា www.tech.gov.kh បាទនៅពេលនោះយើងមាន link មួយទៀតគឺ link ទៅការចុះបញ្ជីយើងចុចលើអាពាក្យការចុះបញ្ជីហ្នឹងទៅនៅផ្នែកខាងស្ដាំដៃគឺឃើញហើយបាទហើយយើងបំពេញព័ត៌មានតាមអ្វីដែលគេបានកំណត់នៅក្នុងទម្រង់អេឡិចត្រូនិកនោះបាទបន្ទាប់ពីយើងបានបំពេញនឹងដាក់ឯកសារចាមអនឡាញនោះរួចមកគឺយើងអាចបោះពុំនៅលិខិតមួយដែលនៅក្នុងលិខិតនោះចេញពីប្រព័ន្ធអនឡាញនោះគឺមានច្បាស់ថាបានបំពេញពាក្យស្នើសុំចុះបញ្ជីអនឡាញបាទមានព័ត៌មានរបស់អ្នកជាប់ពន្ធយើងរួចរាល់ហ្នឹងហើយគេដាក់ថាត្រូវមកអញ្ជើញមកការឡាយចុះបញ្ជីដើម្បីគ្រប់នឹងផ្ដល់ឯកសារពាក់ព័ន្ធឲ្យបានត្រឹមត្រូវបាទពីព្រោះអីកន្លងមកនេះការចុះបញ្ជីអនឡាញយើងនៅពុំទាន់ឲ្យបានអ្នកជាប់ពន្ធអាចសាប់មីតនៅឯកសារខាត copy មកតាមរយៈនេះបានឡើយទេគឺដោយសារអ្នកជាប់ពន្ធត្រូវបកកើតបានអញ្ជើញមករដ្ឋបាលសារពើពន្ធដើម្បីថតរូបនិង scan ម្រាមដៃផងដែរបាទអញ្ចឹងគាត់ត្រូវអញ្ជើញមកក្នុងអំឡុងពេលដែលអញ្ជើញមកនោះគាត់អាចអញ្ជើញមកហើយភ្ជាប់ទាំងឯកសារដែលបានគ្រប់គ្រាន់នោះដោយឡែកឯកសារសម្រាប់ការចុះបញ្ជីនឹងត្រូវភ្ជាប់អីគេខ្លះបាទអញ្ចឹងឯកសារដែលសម្រាប់ការចុះបញ្ជីត្រូវភ្ជាប់អីគេខ្លះយើងមានទី1ឯកសារទទួលស្គាល់ពីស្ថាប័នពាក់ព័ន្ធដូចមានពីក្រសួងពាណិជ្ជកម្មបាទមានវិញ្ញាបនបត្រចុះបញ្ជីពីក្រសួងពាណិជ្ជកម្មមានសម្រងព័ត៌មានដែលបានចេញពីដោយក្រសួងពាណិជ្ជកម្មមានលក្ខន្តិកៈរបស់ក្រុមហ៊ុនបាទនឹងទី2គឺអត្តសញ្ញាណឯកសារអត្តសញ្ញាណគឺសំខាន់អត្តសញ្ញាណប័ណ្ណរបស់សមាជិកពាក្យហ៊ុនទាំងអស់នោះហើយមានសុពលភាពផងដែរបើមិនជាអត់សុពលភាពទេក៏ត្រូវបានក្រុមការងារឬក៏មន្ត្រីនៃការឡាយចុះបញ្ជីធ្វើការ reject ដែរបាទត្រូវឲ្យមានសុពលភាពបាទហើយគុណភាពសុពលភាពនិងគុណភាពសំខាន់ធារិតសម្រាប់ខ្ញុំសូមបញ្ជាក់ឲ្យច្បាស់លាស់ដែរបាទបន្ទាប់មកទៀតគឺរូបថតបាទរូបថត 3:4 ឬទំហំ35mm x 45mm នេះត្រូវយកពីសញ្ញារបស់សមាជិកហ៊ុនទាំងអស់ត្រូវយកពីសញ្ញាម្នាក់ពីសញ្ញាផ្ទៃខាងក្រោយពណ៌សមានចុះហត្ថលេខាទទួលស្គាល់ដោយប្រធានក្រុមប្រឹក្សាពិបាលត្រង់ចំណុចនេះសូមបញ្ជាក់អានេះគឺចុះទទួលស្គាល់ដោយប្រធានក្រុមប្រឹក្សាពិបាលអញ្ចឹងសូមឲ្យមើលឯកសារគតិយុត្តដែលយើងមាននៅក្នុងការស្នើសុំចុះបញ្ជីពីក្រសួងពាណិជ្ជកម្មគឺមានហើយអ្នកណាគេទួលនីតិជាប្រធានក្រុមប្រឹក្សាពិបាលរូបគាត់នោះគឺត្រូវជាចុះទទួលស្គាល់ថានេះជាសមាជិកពាក្យហ៊ុនរបស់ខ្ញុំទាំងអស់បាទទី4គឺឯកសារបញ្ជាក់ទីតាំងការកើប្រាស់ទីតាំងអាស័យដ្ឋាននោះបានដោយរបៀបណាជាកម្មសិទ្ធិរបស់បុគ្គលណាមួយឬក៏ជាការជួលសម្រាប់ការប្រើប្រាស់បាទទី5លក្ខន្តិកៈក្រុមហ៊ុនខ្ញុំបានរៀបរាប់មិញដែរបាទគឺលក្ខន្តិកៈមានសភៅដែលយើងដាក់ហ៊ុនចូលគ្នាប្រមាណអីប្រមាណហ្នឹងឯងបាទទី6គឺព័ត៌មានគណនីធនាគារបានន័យថាគាត់ត្រូវតែបើកព័ត៌តែបើកគណនីធនាគារសម្រាប់ខ្ញុំមកចុះបញ្ជីបាទអញ្ចឹងសម្រាប់ការចុះបញ្ជីក្រុមហ៊ុនជួនកាលទៅមានភាគហ៊ុនជាជនជាតិបរទេសបាទបើសិនជាមានភាគហ៊ុនជាជនជាតិបរទេសត្រូវមានលិខិតបញ្ជាក់ស្នាក់នៅដែលចេញដោយសមាអញ្ញាធមមានសមត្ថកិច្ចផងដែរសម្រាប់បញ្ជាក់ថាជនជាតិបរទេសបានមិនស្រួលនៅស្នាក់នៅស្រុកយើងតែបើគាត់មិនអត់នៅទេបើគាត់មិននៅទេអាហ្នឹងមិនមានតម្រូវឲ្យបញ្ជាក់ទេដោយសារតែគាត់មានហ៊ុនអ្នកដតីទៀតក្នុងការមកចុះបញ្ជីជាមួយហើយក្នុងការធ្វើអាជីវកម្មនោះបាទទី8យើងមានលិខិតបញ្ជាក់ការបង់ពន្ធលើអចលនទ្រព្យបានថាអានេះគឺជាលិខិតមួយដែលយើងបញ្ជាក់គូផ្គងគ្នាជាមួយនឹងបានកម្មសិទ្ធិឬកិច្ចសន្យាជួលទីតាំងតើទីតាំងតែមួយគឺត្រូវគ្នាអត់ដែរទេបាទទី9យើងអាចឲ្យអ្នកជាប់ពន្ធគាត់ត្រូវអាចភ្ជាប់នឹងសភៅគ្រួសារឬសភៅស្នាក់នៅទៀតបាទក៏ប៉ុន្តែនេះគឺករណីមួយដែលកម្របំផុតហើយពីព្រោះអីបើសិនជាយើងមានអាស័យដ្ឋានអត្តសញ្ញាណប័ណ្ណយើងស្នាក់នៅនោះពិតប្រាកដចុងក្រោយគឺនៅដោយតែអត្តសញ្ញាណប័ណ្ណទេយើងមិនតម្រូវឲ្យភ្ជាប់ទេ
តែបើសិនជាគាត់ខុសគ្នាអញ្ចឹងអានឹងយើងត្រូវតែភ្ជាប់នៅអាស័យដ្ឋាននេះមកទៀតដើម្បីបញ្ជាក់ថាទីតាំងដែលបានបំពេញនៅពាក្យស្នើសុំ101សុំចុះបញ្ជីហ្នឹងគឺយើងត្រូវឲ្យគាត់ភ្ជាប់ឯកសារទាំងនេះមកបាទទី10ក្នុងករណីដែលធិរិតចុះបញ្ជីជាអ្នករកស៊ីទទួលស្គាល់សម្រាប់គម្រោងវិនិយោគមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ QIP អានឹងគឺមានលិខិតមួយចេញពីក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាខាង CDC នោះបាទទី11អញ្ញាបានផ្សេងផ្សេងបើសិនឲ្យជាមានបើសិនជាមានអាចភ្ជាប់មកថែមទៀតបានដែរយើងនឹងទទួលយកសូមបញ្ជាក់ផងដែរថាចំពោះឯកសារទាំងអស់ដែលបានផ្ដល់ភ្ជាប់ជូនមកនេះបើក្នុងករណីដែលភ្ជាប់ដោយច្បាប់ថតចម្លងត្រូវមានការទទួលបញ្ជាក់ទទួលស្គាល់ពីអញ្ញាធមមានសមត្ថកិច្ចតែបើសិនជាយើងអាចភ្ជាប់នៅឯកសារច្បាប់ដើមទាំងអស់មកបង្ហាញដល់រដ្ឋមន្ត្រីនៃពន្ធដារឬមន្ត្រីនៃការឡាយចុះបញ្ជីពន្ធដារយើងខ្ញុំនឹងធ្វើការបញ្ជាក់ជូនបានថាបានថតចម្លងពីច្បាប់ដើមបាទនេះជាឯកសារដែលត្រូវភ្ជាប់សម្រាប់ការស្នើសុំចុះបញ្ជីបាទសូមអរគុណមានសំណួរទៀតទេធីរិតបាទដូចជាអត់ទេបងបងយល់បបបាយហ្នឹងបាទចាចាហ្នឹងហើយបងនិយាយអស់ហើយបងចាចាអរគុណច្រើនធីរិតបាទបាទតាអរគុណច្រើនបងនិយាយលាបងអូខេអញ្ចឹងយើងនឹងចាអរគុណច្រើនជំរាបលាចាចាអញ្ចឹងយើងនឹងធ្វើការយកមតិរបស់អ្នកដែលប្រើប្រាស់បណ្ដាញសង្គម Facebook បន្តចាចាអញ្ចឹងកាយសុធិរៈគាត់មានចម្ងល់មួយសារអូបាទអូខេតើប្រាក់ចំណេញប្រចាំឆ្នាំប៉ុន្មានដែលចាត់ចូលជាអាជីវកម្មខ្នាតតូចចាបាទត្រង់ចំណុចនេះតើប្រាក់ចំណេញប្រចាំឆ្នាំប៉ុន្មានដែលត្រូវចាត់ចូលជាអាជីវកម្មខ្នាតតូចសម្រាប់ប្រាក់ចំណេញខ្ញុំសូមបែងចែកឲ្យច្បាស់នៅក្នុងការកំណត់ប្រភេទជាអ្នកជាប់ពន្ធតូចយើងមិនបានសង្កត់ទៅលើប្រាក់ចំណេញទេគឺយើងសង្កត់ទៅលើប្រាក់ចំណូលបាទប្រាក់ចំណូលគឺយើងកន្លងមកយើងប្រើពាក្យថាផលរបរបាទផលរបរប្រចាំឆ្នាំរបស់អ្នកជាប់ពន្ធតូចគឺនៅក្នុងកម្រិតពី250លានរៀលទៅដល់750លានរៀលបាទ700លានរៀលបាទសំទុះបាទបាទនេះជាផលរបរបានថាមិនមែនចំណេញទេបានថាបើចំណេញយើងយកចំណូលដកចំណាយគឺចំណេញតែផលរបរគឺអ្វីដែលយើងអាចរកមកបានសរុបទាំងអស់នៅក្នុងអំឡុងពេលមួយឆ្នាំហ្នឹងពី250លានរៀលទៅដល់700លានរៀលបាទចា៎បាទចា៎អរគុណលោកបាទអរគុណបាទអូខេអញ្ចឹងយើងអាចនឹងធ្វើការខមមិនមាន call ទៀតទេឬក៏មានសកលស្នប់សួរអូខេបាទបើសិនជាអត់មានខ្ញុំចង់ស្ទាបឱកាសនេះខ្ញុំបានចង់បង្ហាញនៅចំណល់មួយចំនួនដែលកន្លងមកខ្ញុំបានទទួលពីអ្នកជប៉ុនឬក៏ពីសាធារណមតិមួយចំនួនផងដែរទេគឺមានអ្នកខ្លះគាត់ធ្លាប់បានមកសួរខ្ញុំថាហេតុអីការចុះបញ្ជីពន្ធដារតម្រូវឲ្យប្រធានក្រុមប្រឹក្សាពិបាលមួយរូបមកថតរូបនិងស្កែនម្រាមដៃចាចាហើយប្រធានក្រុមប្រឹក្សាពិបាលបើសិនជាប្រធានក្រុមប្រឹក្សាពិបាលមិននៅតែគាត់អាចធ្វើការថតមកមានអ្នកណាអាចជំនួសគាត់បានដែរឬទេបាទព្រោះចំនួននេះគឺជាចំនួនមួយដែលសួរយកញាប់មែនតែនបាទអញ្ចឹងខ្ញុំចង់បង្ហាញទៅសាធារណជនក៏ដូចជាទស្សនិកជនថ្ងៃនេះដែរឲ្យបានជ្រាបអំពីថាមូលហេតុអ្វីមានការតម្រូវឲ្យមកថតរូបនឹងស្កេនម្រាមដៃដូចនេះបាទគឺការថតរូបនឹងស្កេនម្រាមដៃរបស់ប្រធានក្រុមប្រឹក្សាពិបាលមួយរូបនេះគឺយើងដើម្បីធានាបាននៃការផ្ដល់ព័ត៌មានរវាងអ្នកជាប់ពន្ធនិងរដ្ឋបាលសារពើពន្ធឲ្យបានត្រឹមត្រូវបាទពីព្រោះអីក៏ឡងមកការផ្ដល់ព័ត៌មានរវាងអ្នកជាប់ពន្ធនិងរដ្ឋបាលសារពើពន្ធមានការឆក់ល្វែងតាមរយៈនៃការមានភ្នាក់ងារឬអីអ្នករៀបចំឯកសារគាត់ផ្ដល់ព័ត៌មាននៅមិនទាន់បានច្បាស់លាស់អញ្ចឹងជាឱកាសមួយដែរនៅពេលដែលមានការថតរូប
ស្កេនម្រាមដៃជាមួយនឹងរដ្ឋបាលសារពើពន្ធបែបនេះគឺមន្ត្រីនៃការិយាល័យចុះបញ្ជីអាចនឹងសាកសួរព័ត៌មានបន្ថែមជាមួយនឹងប្រធានក្រុមប្រឹក្សាភិបាលរូបនេះឯងបាទមួយវិញទៀតការថតរូបនេះគឺក៏បីបានធានាបាននៅកំណើនចំនួនប្រកបដោយចេរភាពបាទនឹងលើកកម្ពស់ការប្រកួតប្រជែងដោយស្មារតីគ្នាដល់អ្នកប្រកបអាជីវកម្មផ្សេងទៀតតាមរយៈនៃការទប់ស្កាត់និងបង្ការនៃការរៀបចំនៅផែនការកិច្ចបេះពន្ធរបស់អ្នកជាប់ពន្ធមួយចំនួនទេបាទអានេះយ៉ាងឯងអញ្ចឹងពេលខ្លះដោយសារអីអ្នកជាប់ពន្ធមួយចំនួនគាត់ជួលគេឲ្យមកថតជំនួសឬធ្វើផ្ដល់អត្តសញ្ញាណคล้ายคล้ายជួនកាលទៅអាចមានអ្នកខ្លះស្លាប់បាត់ហើយនៅប្រើអត្តសញ្ញាណបានមកសុំចុះបញ្ជីពន្ធដារផងដែរបាទហើយក្នុងករណីនេះប្រធានក្រុមប្រឹក្សាក្នុងករណីដែលប្រធានក្រុមប្រឹក្សាភិបាលនៅមិនដល់អាចមកថតរូបបានគាត់អាចមានអ្នកតំណាងគាត់អាចផ្ទេរសិទ្ធិបានបាទអញ្ចឹងមានន័យថាប្រធានក្រុមប្រឹក្សាបាលជំនឿបរទេសតែគាត់មិនអាចមកបានអញ្ចឹងគាត់អាចមានសមាជិកហ៊ុនគាត់ណាមួយនោះគឺគាត់អាចមកថតជំនួសបានតែគាត់ត្រូវភ្ជាប់នៅលិខិតផ្ទេរសិទ្ធិដែលបានចុះហត្ថលេខាដោយប្រធានក្រុមប្រឹក្សាភិបាលរូបនោះដែលមិនទាន់បានថតរូបបាទនេះគឺជាសំណួរមួយដែលកន្លងមកខ្ញុំមានការទទួលស្គាល់ទទួលសាកសួរមកច្រើនមែនទែនថាសួរហេតុអីបានថតបាទធ្វើឲ្យពិបាកឬយ៉ាងម៉េចអញ្ចឹងបាទនេះគឺជាខ្ញុំសូមដោះស្រាយនៅចម្ងល់នេះជាសាធារណមតិផងដែរបាទចាអរគុណមែនទែនចាលោកប្រធានតេតងទៅនឹងបញ្ហាការលើកឡើងពីរឿងថតរូបស្កេនមានដៃនេះដែរចាអញ្ចឹងដោយសារតែយើងមានអ្នកចុះពន្ធម្នាក់ទៀតគាត់បានខលចូលមកអញ្ចឹងយើងសូមធ្វើការឆ្លើយតបទៅនឹងការខលចាអញ្ចឹងក្រុមការងារសូមជួយសម្របសម្រួលតទៅនឹងការខលចូលចាហៅជំរាបសួរចាចាជំរាបសួរអត់តបអូនខលពីខាងណាដែរអាចសុំឈ្មោះនឹងទីកន្លែងបានទេចាអូពីខាងខេត្តតាកែវទៅបងអូខេពីខេត្តតាកែវចាអត់តោះឈ្មោះអ្វីដែរបងអូនឈ្មោះជាតាបងឈ្មោះអីផ្សំបងជាតាអត់សុំម្ដងទៀតបងអូនឈ្មោះជាតាអូខេឈ្មោះជាតាចាចាជាតាមានចម្ងល់អ្វីដែរតាក់តងទៅនឹងកតាបកិច្ចចុះបញ្ជីឬក៏ការធ្វើបច្ចុប្បន្នភាពព័ត៌មានសហគ្រាសចាបងអូនមានចម្ងល់ចង់ធ្វើបងតាមមូលហេតុអ្វីទីតាំងកំពុងតែសាងសង់ហើយមិនអនុញ្ញាតឲ្យផ្ដល់បតង់ជូនខាងក្រុមហ៊ុនទេអញ្ចឹងចិត្តាមានចម្ងល់ថាទីតាំងសហគ្រាសដែលអត់ទាន់មានអាគារត្រូវឲ្យបងអូនទើបតែសាងសង់ហេតុអ្វីមិនអាចធ្វើការចុះបញ្ជីបានមែនទេបងអូនចាចាបងចាចាអញ្ចឹងលោកធានអាចជួយបកស្រាយបានទេចាតាក់ទងទៅនឹងទីតាំងដែលទើបតែសាងសង់ហ្នឹងចាសម្រាប់អាស័យដ្ឋានដែលកំពុងទីតាំងទីស្នាក់ការសហគ្រាសដែលកំពុងសាងសង់ហើយយើងមិនបានប្រគល់ឯកសារចុះបញ្ជីជូននេះគឺទីមួយយើងធ្វើការឲ្យអនុវត្តទៅតាមប្រកាសលេខ496សហវប្រកបរបស់ក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុស្តីពីការចុះបញ្ជីពន្ធដារក្នុងប្រកាសនោះបានចែងយ៉ាងច្បាស់ថាអាស័យដ្ឋានដែលមានដីទំនេរឬក៏កំពុងមានឬក៏មានអាគារនិងសំណង់កំពុងសាងសង់នោះមិនអនុញ្ញាតឲ្យប្រើប្រាស់ជាអាស័យដ្ឋានសម្រាប់នៃការចុះបញ្ជីពន្ធដារឡើយបាទមូលហេតុពិតប្រាកដដែលវាមូលហេតុថាលើមិនក៏មិនឲ្យបើគាត់ណាគាត់កំពុងសង់តាបាទពីព្រោះថាបើសិនជាយើងផ្ដល់អនុញ្ញាតឲ្យផ្ដល់អាស័យដ្ឋានបែបនេះក្រតបាសាពើពន្ធមានការលំបាកក្នុងការទៅទំនាក់ទំនងជាមួយនឹងអ្នកជាប់ពន្ធថាតើនៅពេលដែលមានការផ្ដល់សេវាឬក៏មានការណែនាំនៅព័ត៌មានពន្ធដារណាមួយនោះគឺយើងមិនដឹងថាទៅរកទីណាទេពីព្រោះទីតាំងនោះគឺដីទទេបាទហើយយើងអ្នករកស៊ីវិញក៏មិនដូចជាមកមិនទៅជាត្រឹមត្រូវដែរដោយសារថាបើសិនជាដីទទេអញ្ចឹងតើយើងទៅប្រកបអាជីវកម្មមិនទៅចា៎បាទយើងទៅអង្គុយកន្លែងណាធ្វើការទៅខ្ញុំកន្លែងនេះក៏ខ្ញុំមានការងឿឆ្ងល់ពីការប្រើប្រាស់អាស័យដ្ឋាននឹងផងដែរបាទក
ក៏ប៉ុន្តែមានអាស័យដ្ឋានមួយចំនួនយើងឲ្យដែរបាទចាចាដោយសារថាគាត់ជាក្រុមហ៊ុនដែលទទួលស្គាល់ដោយក្រមរក្សាអវត្តកម្ពុជាគាត់ជាក្រុមហ៊ុនវិនិយោគដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ QIP គាត់ត្រូវការចំណាយពេលវេលាយូរក្នុងការសាងសង់រោងចក្ររបស់គាត់បាទអញ្ចឹងអាស័យដ្ឋានបែបនេះគឺកន្លងមកគឺយើងមានការស្នើសុំទៅឯកឧត្តមប្រតិភូរាជរដ្ឋាភិបាលដើម្បីក្នុងការអនុញ្ញាតសម្រាប់នឹងការផ្ដល់ជូនបាទដែលមានឯកសារច្បាស់លាស់គាត់មានកិច្ចសន្យារយៈពេលវែងគាត់មានការទទួលស្គាល់មានដើមទុនវិនិយោគត្រឹមត្រូវមានអ្នកចូលឈ្មោះត្រឹមត្រូវគឺយើងប្រគល់ជូនជាធម្មតាទេហើយការធ្វើដូចនេះក៏បានគោរពទៅតាមប្រកាសស្ដីពីការចុះបញ្ជីផងដែរបាទមានអីទៀតទេបាទចិត្តាចាចាចិត្តាអឺសង្ឃឹមថាចិត្តានឹងបានយល់តកតងទៅនឹងកតបកិច្ចចុះបញ្ជីលើទីតាំងសហគ្រាសនេះបងអូនចាដោយសារតែអឺចិត្តាមានសង្ងល់អីទៀតទេអូនអត់មានទេបងโอเคអញ្ចឹងអរគុណច្រើនចាអរគុណចាចាអរគុណបងអរគុណច្រើនជំរាបលាចាចាអូខេឃើញថាប្រធានបទយើងថ្ងៃនេះពិតជាមានអ្នកចាប់អារម្មណ៍នឹងធ្វើការខលចូលច្រើនមែនតើហើយឃើញថាមានសំណួរផ្លែផ្លែជាច្រើនហើយក៏មានបញ្ហាដូចជារឿងតាំងទីតាំងអីអញ្ចឹងសង្ឃឹមថាបន្ទាប់ពីទទួលបានការទស្សនាឬក៏ស្ដាប់ការបកស្រាយរបស់វាគ្មិនហើយសង្ឃឹមថាទស្សនិកជនក៏ដូចជាអ្នកជាប់ពួនទាំងឡាយអាចធ្វើការបំពេញកាតព្វកិច្ចធ្វើការចុះបញ្ជីដល់ភ្ជាប់នៅឯកសារបានត្រឹមត្រូវដើម្បីងាយស្រួលនៅក្នុងការដែលយើងអាចធ្វើការផ្ដល់សេវាសាធារណៈបានទាន់ពេលវេលាដែរមែនទេចាចាអញ្ចឹងដោយសារតែពេលវេលាយើងមានកំណត់ជាទីបញ្ចប់តើលោកប្រធានមានអ្វីដើម្បីជាការជម្រាបជូនក៏ដូចជាការថ្លែងអំណរគុណចំពោះអ្នកជប៉ុនឬក៏ទស្សនិកជនទាំងឡាយដែលគាត់បានចំណាយពេលវេលាក្នុងការតាមដានទស្សនាកម្មវិធីពន្ធដារកម្ពុជាតាំងពីដើមរហូតដល់ចប់ចាសសូមក្រុមអញ្ជើញលោកធានបាទអរគុណលោកស្រីមីនីបាទខ្ញុំបាទសូមថ្លែងអំណរគុណចំពោះការចំណាយពេលដ៏មានតម្លៃរបស់សម្តេចឯកឧត្តមលោកជំទាវលោកអុកញ៉ាលោកស្រីអ្នកនាងកញ្ញានិងទស្សនិកជនទាំងអស់ក្នុងការតាមដានទស្សនាកម្មវិធីពន្ធដារកម្ពុជានាថ្ងៃនេះបាទជាចុងក្រោយដើម្បីជៀសផុតពីការផាកពិន័យចំពោះការបំពេញកាតព្វកិច្ចចុះបញ្ជីពន្ធដារដោយប្រការណាមួយនោះសូមម្ចាស់សហគ្រាសពាណិជ្ជកម្មអាជីវកម្មគ្រប់កម្រិតសមាគមអង្គការមិនមែនរដ្ឋាភិបាលមកចុះបញ្ជីពន្ធដារឬធ្វើបច្ចុប្បន្នភាពព័ត៌មានឲ្យបានទាន់ពេលវេលាស្របតាមច្បាប់និងបទបញ្ញត្តិស្តីពីពន្ធដារជាធរមានបាទការចូលរួមបង់ពន្ធរបស់លោកស្រីគឺជាការចូលរួមអភិវឌ្ឍរបស់ប្រទេសជាតិយើងបាទជាថ្មីម្ដងទៀតខ្ញុំសូមគោរពជូនពរទស្សនិកជនសូមប្រកបទទួលទានបានមានបានជោគជ័យគ្រប់ភារកិច្ចនឹងទទួលបានពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្រៀបឡាយបាទសូមអរគុណចាចាមុននឹងបញ្ចប់កម្មវិធីនាងខ្ញុំតាំងនាមឲ្យក្រុមការងាររៀបចំកម្មវិធីពន្ធដារកម្ពុជានាងខ្ញុំសូមគោរពថ្លែងអំណរគុណចំពោះសម្ដេចឯកឧត្តមលោកជំទាវលោកស្រីអ្នកនាងកញ្ញានិងទស្សនិកជនទាំងអស់ដែលបានចំណាយពេលវេលាក្នុងការតាមដានទស្សនាកម្មវិធីពន្ធដារកម្ពុជាតាំងពីដើមរហូតដល់ចប់ចាមុននឹងគោរពលានាងខ្ញុំលោកប្រធានកែប៉ងតាក៏ដូចជាក្រុមការងារទាំងអស់សូមគោរពជូនពរសម្ដេចឯកឧត្តមលោកជំទាវលោកអង្គាលោកស្រីអ្នកនាងកញ្ញានិងទស្សនិកជនទាំងអស់ឲ្យមានសុខភាពល្អកំឡាំងបលាំងមមួននឹងទទួលបានជោគជ័យគ្រប់ភារកិច្ចការងារចានាងខ្ញុំលោកកែប៉ងតាក៏ដូចជាក្រុមការងារសូមអរគុណនិងសូមគោរពលា